បាទយើងនិយាយអំពីមូលដ្ឋានគ្រឹះនៃភាពជោគជ័យបាទមូលដ្ឋានគ្រឹះនៃភាពជោគជ័យនេះគឺយើងនិយាយអំពីភាពស្មោះត្រង់បាទភាពស្មោះត្រង់នេះគឺពិតជាមានសារៈសំខាន់មែនទែនសម្រាប់ជីវិតរស់នៅប្រចាំថ្ងៃនិងការប្រកបអាជីវកម្មរបស់ពួកយើងទាំងអស់គ្នាពីព្រោះនេះគឺជាគ្រឹះដ៏រឹងមាំគឺជាឫសគល់នៃអាជីវកម្មគឺជាឫសគល់នៃភាពជោគជ័យរបស់ពួកយើងទាំងអស់គ្នាបាទអញ្ចឹងបុគ្គលដែលមានភាពជោគជ័យនេះដែរគឺបាទគឺជាបុគ្គលប្រភេទបែបម៉េចគឺជាបុគ្គលដែលរកស៊ីដោយភាពស្មោះត្រង់ហ្នឹងកាលណាបុគ្គលដែលមានភាពស្មោះត្រង់ក្នុងខ្លួនគឺគាត់រកស៊ីអ្វីក៏ដោយគាត់ធ្វើអ្វីក៏ដោយគឺប្រកបដោយភាពជ័យជំនះឈ្នះគ្រប់ពេលតែម្ដងពីព្រោះហេតុអីបានឈ្នះគ្រប់ពេលពីព្រោះភាពស្មោះត្រង់គឺជាគុណប្រយោជន៍គឺជាឧត្តមប្រយោជន៍គឺជាជំនឿជឿជាក់របស់អតិថិជនរបស់មនុស្សទូទៅគេទទួលស្គាល់គេមានជំនឿទៅលើភាពស្មោះត្រង់របស់គាត់ទៅលើគុណតម្លៃរបស់គាត់គេទិញផលិតផលគេជឿលើហាងរបស់គាត់គេជឿលើក្រុមហ៊ុនរបស់គាត់ដោយសារគុណតម្លៃនៃភាពស្មោះត្រង់របស់គាត់បាទអញ្ចឹងកាលណាបុគ្គលគ្មានភាពស្មោះត្រង់បុគ្គលនោះណាបងប្អូនត្រូវចាំផ្លូវមិនវែងទេបាទផ្លូវមិនវែងទេត្រូវបងប្អូនត្រូវចាំអញ្ចឹងមកហើយបើសិនជាបងប្អូនមានក្រុមហ៊ុនមួយបើមានបុគ្គលដែលមិនមានភាពស្មោះត្រង់នេះនៅក្នុងក្រុមហ៊ុននៅក្នុងស្ថាប័នបងប្អូនបាទគឺប្រៀបដូចជាមានបំណុលរាប់តោនគីឡូរាប់តោនស៊ីម៉ង់នៅក្នុងកន្លែងស្ថាប័នហ្នឹងអញ្ចឹងកាលណាយើងមានបុគ្គលប្រភេទនេះច្រើនគឺក្រុមហ៊ុនរបស់យើងនឹងមានការថយចុះបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងបាទនេះគឺជាបុគ្គលបំណុលសម្រាប់បងប្អូនបើកាលនេះមានមនុស្សដែលគ្មានភាពស្មោះត្រង់នេះនៅក្នុងស្ថាប័នរបស់បងប្អូនសូម្បីតែព្រះពុទ្ធក៏បងលោកសម្ដែងថាបុគ្គលដែលមុសាវាទនេះគឺជាបុគ្គលដែលវិនិច្ឆ័យបាទជាបុគ្គលដែលធ្វើឲ្យខ្លួនឯងនឹងបាត់បង់ធ្វើឲ្យខ្លួនឯងនឹងคล้ายទៅជាមនុស្សដែលគេលែងទទួលស្គាល់បាទអញ្ចឹងបុគ្គលនឹងគឺតែងតែធ្វើឲ្យខាតប្រយោជន៍ពីដល់អ្នកដទៃជានិច្ចបាទបើយើងនិយាយពីការរកស៊ីដូចគ្នាកាលណាដែលយើងអត់មានភាពស្មោះត្រង់ហើយគឺយើងចង់ទៅរកស៊ីអីចង់ផលិតខ្លួនឯងឲ្យคล้ายទៅជាអ្វីមួយនៅក្នុងពិភពលោកនេះគឺអត់បានទេបាទគឺมันអាចទទួលលទ្ធផលអញ្ចឹងភាពជោគជ័យគឺជាមេគ្រឹះគឺជាមូលដ្ឋានគ្រឹះនៃជីវិតរស់នៅរបស់ពួកយើងជាប្រចាំថ្ងៃទាំងអស់គ្នាបាទ